សួស្តីបាទនេះជាទិដ្ឋភាពនៃការសម្ដែងសិល្បៈចរមប្រជាប្រិយរបស់ខ្មែរយើងនៅក្នុងរាត្រីបន់កឋិនទានប្រតាសលោកយាយឧបាសិកានាមសុខាព្រមទាំងបុត្រធីតានៅឯភូមិភ្នរាំងស្រុកភ្នំដែកខេត្តប្រតបាំងបាទឥឡូវមុននឹងធ្វើនៅសាសនានិយមកិច្ចកម្មវិធីក្នុងព្រះពុទ្ធសាសនាគឺយើងមានក្រុមសិល្បៈយៈរមយៈស្វាប្រជាប្រិយដែលជាទំនៀមទម្លាប់ពុទ្ធធម៌របស់ខ្មែរយើងពីបរមបុរាណដូនតារំសល់ទុកមកអញ្ចឹងយើងគេទាំងឡាយជាកូនខ្មែរជាបច្ឆាជនយើងត្រូវតែខំសិក្សាសូត្ររៀនដើម្បីរក្សានៅទំនៀមទម្លាប់ពុទ្ធធម៌សិល្បៈយៈស្វាប្រជាប្រិយដើម្បីនៅក្នុងកម្មវិធីបុណ្យធំធំក៏ដូចជាបុណ្យកឋិនទាននិងបុណ្យពុទ្ធវិសេសបុណ្យបំពួរបុណ្យបព្វជិះផ្សេងផ្សេងទៀតគឺយើងតែងតែមានក្រុមរបាំឆៃយ៉ាមយៈស្វាប្រជាប្រិយទីមោងអីអញ្ចឹងដើម្បីទទួលអបអរសាទរស្វាគមន៍នៅភ្ញៀវកិត្តិយសជិតឆ្ងាយក៏ដូចជាមិននឹងចូលនៅកម្មវិធីក្នុងពេលរាត្រីគឺយើងមានរបាំដើម្បីសប្បាយរីករាយនៅក្នុងកម្មវិធីបុណ្យរបស់យើងញាតិញោមពុទ្ធបរិស័ទទាំងអស់យើងក្រឡេកមើលទៅគឺជាច្រើនសតវត្សណាស់មកហើយគឺរាប់រយឆ្នាំរាប់ពាន់ឆ្នាំមកហើយគឺខ្មែរយើងរំសល់ទុកនៅសិល្បៈយក្សស្វាប្រជាប្រិយនេះប៉ុន្តែនៅតែមានប្រិយភាពនៅតែមានមន្តស្នេហ៍តាក់ទាញអារម្មណ៍របស់ញាតិញោមពុទ្ធបរិស័ទទាំងអស់ទាំងក្មេងទាំងចាស់ទាំងវ័យកណ្ដាលវ័យចំតុងកុមារារីស្រីប្រុសទាំងអស់តែងតែពេញចិត្តចូលចិត្តចិញ្ចក់មាត់ចិញ្ចក់កគឺមើលនៅរបាំប្រជាប្រិយខេមរាខ្មែរយើងបាទក្រាន់តែលឺសូស្គរស្នូឡើងកាលណាគឺញាតិញោមនៅឯបតាហ្នឹងគឺនៅមិនសុខទេគឺនាំគ្នារត់មកមើលហើយបាទនេះគឺជាសិល្បៈមួយហៅថាដូចជាអមតៈរបស់ខ្មែរយើងដែរបាទគឺពីស្មៃមួយកន្លងទៅស្មៃមួយរីកចម្រើនយ៉ាងណាក៏ដោយប៉ុន្តែយើងនៅតែចូលចិត្តនៅតែថែរក្សាទំនៀមទម្លាប់នេះចឹងហើយសូមបងប្អូនយើងទាំងអស់គ្នាកាលណាបើបានរៀនសូត្រនៅសិល្បៈយៈរមប្រជាប្រិយនេះហើយគឺយើងថែរក្សាឲ្យបានជាប់ជួនត្រឹមត្រូវដើម្បីរក្សាមរតកវប្បធម៌អរិយធម៌ខ្មែរយើងឲ្យបានឋិតថេរគង់វង្សជារកាលបាទជាងសូមញាតិញោមពុទ្ធបរិស័ទទាំងអស់តាសនាអនុមោទនារាត្រីបុណ្យកឋិនទាននៃលោកយាយឧបាសិកានាមសុខានៅឯភូមិភ្នរាំងស្រុកភ្នរដាច់ខេត្តប្រតបាំងថ្ងៃ10កើតខែកដិកឆ្នាំរោងឆោស័កពុទ្ធសករាជ2568គ្រិស្តសករាជ2024ថ្ងៃស្អែកនេះគឺយើងនឹងហែទៅកាន់វត្តសាគរគ្រីកោះកើយភ្នរាំងដើម្បីវេប្រគេនចំពោះព្រះគុមដែនសង្ឃដែលខំចាំវស្សាអស់ត្រៃមាស3ខែបាទជាងសូមញាតិញោមពុទ្ធបរិស័ទទាំងអស់ច្រាសថ្លារីករាយតាសនានៅទស្សនីយភាពនៅរបាំសិល្បៈប្រជាប្រិយខេមរាយើងសូមរីករាយតាសនាThank you.
ហើយ